នៅពេលយើងសម្លឹងមើលផែនទីពិភពលោកបច្ចុប្បន្នប្រទេសវៀតណាមមានរូបរាងជាអក្សរ S យ៉ាងវែងអន្លាយលាតសន្ធឹងតាមឆ្នេរសមុទ្រប៉ុន្តែនៅក្នុងប្រវត្តិសាស្ត្រកាលពីជាង1000ឆ្នាំមុនរូបរាងអក្សរ S នេះគឺមិនទាន់មានវត្តមាននៅលើផែនទីនៅឡើយដែនដីកំណើតដំបូងនៃជនជាតិវៀតណាមគឺមានទំហំត្រឹមតែ1/3ដែនដីបច្ចុប្បន្នប៉ុណ្ណោះពោលគឺស្ថិតនៅតំបន់ដីសណ្ដទន្លេក្រហមភាគខាងជើងដូចនេះតើមានកត្តាអ្វីខ្លះដែលបានរុញច្រានរដ្ឋតូចមួយនេះដែលនៅភាគខាងជើងអាចពង្រីកទឹកដីរបស់ខ្លួនធំជាងមុន3ដងមកទិសខាងត្បូងប្រទេសវៀតណាមបានប្រកាសឯករាជ្យនិងផ្ដាច់ខ្លួនចេញពីការត្រួតត្រារបស់រាជវង្សហានខាងត្បូងនៅឆ្នាំ936ក្រោយទទួលបានជ័យជំនះពីការប្រយុទ្ធគ្នានៅទន្លេបាច់ដឹងក្រោយមករដ្ឋនេះបានអភិវឌ្ឍក្លាយទៅជារដ្ឋដៃវៀតដែលក្លាយជាមូលដ្ឋានគ្រឹះនៃការពង្រីកទឹកដីទៅទិសខាងត្បូងនៅពេលដែលរដ្ឋដៃវៀតចាប់ផ្ដើមមានស្ថិរភាពកំណើនប្រជាជនបានកើនឡើងយ៉ាងគំហុកស្ថានភាពនេះបានបង្កើតទៅជាសម្ពាធសង្គមដ៏ធ្ងន់ធ្ងរមួយគឺការខ្វះខាតដីកសិកម្មសម្រាប់ផ្គត់ផ្គង់ជីវភាពរស់នៅរបស់ប្រជាជនប៉ុន្តែនៅពេលដែលពួកគេសម្លឹងទៅមើលភូមិសាស្ត្រនៃរដ្ឋដៃវៀតពួកគេដឹងថាពួកគេកំពុងជាប់អន្ទាក់ភូមិសាស្ត្រដែលពិបាកក្នុងការរើខ្លួនដើម្បីពង្រីកទឹកដីនៅទិសខាងជើងភូមិសាស្ត្ររដ្ឋដៃវៀតនេះបានជួបរបាំងមហាអំណាចចិនដ៏ធំសម្បើមដែលពិបាកក្នុងការប្រយុទ្ធជាមួយនឹងមហាអំណាចចិននៅភាគខាងលិចមានជួរភ្នំអណ្ណាមដ៏ខ្ពស់ស្រឡះនិងព្រៃក្រាស់ដែលពិបាកឆ្លងកាត់ចំណែកឯនៅភាគខាងកើតវិញគឺជាសមុទ្រដ៏ធំល្វឹងល្វើយភូមិសាស្ត្រធម្មជាតិបានបង្ខំឲ្យរដ្ឋមួយនេះមានជម្រើសតែមួយគត់រដ្ឋដៃវៀតត្រូវតែរំកិលទឹកដីចុះមកទិសខាងត្បូងតាមបណ្ដោយច្រករបៀងឆ្នេរខ្សាច់ដ៏តូចចង្អៀតមួយទោះជាយ៉ាងណាផ្លូវឆ្ពោះទៅទិសខាងត្បូងមិនមែនជាដីទំនេរនោះទេរដ្ឋដៃវៀតត្រូវប្រឈមមុខជាមួយនឹងអាណាចក្រចម្ប៉ាដែលជាមហាអំណាចជើងទឹកដ៏ខ្លាំងក្លាមួយនៅពេលនោះដោយសារការប៉ះទង្គិចគ្នារវាងកងទ័ពដៃវៀតនិងលំហូរប្រជាជនពីភាគខាងជើងបានធ្វើឲ្យព្រំដែនរបស់រដ្ឋដៃវៀតបានខិតចុះក្រោមម្ដងបន្តិចតាមរយៈកិច្ចព្រមព្រៀងនិងការប៉ះទង្គិចយោធាជាមួយនឹងកងទ័ពចម្ប៉ាផងក្នុងឆ្នាំ1471ក្រោមការដឹកនាំរបស់ព្រះរាជាលេថាញ់ធំព្រះអង្គបានទៅវាយលុកនិងគ្រប់គ្រងរាជធានីវិជ័យរបស់ចម្ប៉ាចាប់ពីសតវត្សទី15ដល់សតវត្សទី19ប្រវត្តិសាស្ត្ររវាងរដ្ឋទាំងពីរបានក្លាយជាសង្គ្រាមដណ្ដើមធនធាននិងទឹកដីយ៉ាងរ៉ាំរ៉ៃអស់រយៈពេលរាប់រយឆ្នាំអាណាចក្រចម្ប៉ាត្រូវបានបង្រួញខ្លួនម្ដងបន្តិចរហូតដល់ទឹកដីចម្ប៉ាបានក្លាយទៅជាទឹកដីវៀតណាមទាំងស្រុងនៅសតវត្សទី17ស្ថានភាពនយោបាយផ្ទៃក្នុងរបស់វៀតណាមបានជួបវិបត្តិធ្ងន់ធ្ងរមួយប្រទេសជាតិត្រូវបានបែកបាក់ចេញជាពីរដោយសារតែសង្គ្រាមស៊ីវិលរវាងស្ដេចក្រាញ់ត្រកូលទ្រីងនៅភាគខាងជើងនិងស្ដេចក្រាញ់ត្រកូលវៀននៅភាគខាងត្បូងក្នុងអំឡុងពេលប្រទេសបែកបាក់ត្រកូលវៀនដែលគ្រប់គ្រងភាគខាងត្បូងបានបន្តជំរុញការពង្រីកដែនដីទៅទិសខាងត្បូងនិងបានលើកទឹកចិត្តប្រជាជនចុះមករស់នៅលើដីដែលជាតំបន់ដីសណ្ដមេគង្គដ៏មានជីវជាតិមួយតាមរយៈការលើកលែងពន្ធការផ្ដល់ដីនិងឧបករណ៍ធ្វើកសិកម្មរួមទាំងបញ្ជូនកងទ័ពចុះក្រោមដើម្បីកាប់ឆ្ការព្រៃបង្កើតភូមិថ្មីនិងការពារសុវត្ថិភាពសម្រាប់ប្រជាជនដែលផ្លាស់មករស់នៅភាគខាងត្បូងស្របពេលជាមួយគ្នាដីសណ្ដទន្លេមេគង្គនេះរួមទាំងទីក្រុងកំពង់ផែពាណិជ្ជកម្មព្រៃនគរឬក៏ទីក្រុងហូជីមិញនាពេលបច្ចុប្បន្នគឺស្ថិតក្រោមការគ្រប់គ្រងរបស់អាណាចក្រខ្មែរដែលកំពុងតែជួបវិបត្តិអស្ថិរភាពផ្ទៃក្នុងនិងរងសម្ពាធយោធាពីអាណាចក្រសៀមនៅព្រំដែនភាគខាងលិចនៅដើមសតវត្សទី17ព្រះរាជាណាចក្រកម្ពុជាសម័យឧដុង្គបានរងការវាយលុកយ៉ាងធ្ងន់ធ្ងរពីអាណាចក្រសៀមនៅព្រំដែនខាងលិចដើម្បីស្វែងរកក្នុងបង្អែកយោធាដ៏រឹងមាំមកទប់ទល់នឹងសៀមព្រះមហាក្សត្រខ្មែរព្រះបាទជ័យជេដ្ឋាទី2បានសម្រេចចិត្តចងសម្ព័ន្ធភាពយោធាជាមួយនឹងស្ដេចត្រាញ់ត្រកូលវៀននៅភាគខាងកើតតាមរយៈការរៀបអភិសេកជាមួយនឹងព្រះនាងវៀនធីងុកវ៉ាន់នៅក្នុងឆ្នាំ1620 3ឆ្នាំក្រោយមកពោលគឺនៅក្នុងឆ្នាំ1623ត្រកូលវៀនបានស្នើសុំលក្ខខណ្ឌខ្លះត្រឡប់មកវិញពីសព្វនភាពអាពាហ៍ពិពាហ៍នេះស្របពេលដែលរាជវាំងខ្មែរកំពុងខំប្រមូលផ្ដុំកងទ័ពការពារព្រំដែនខាងលិចពីសៀមព្រះបាទជ័យជេដ្ឋាទី2ក៏យល់ព្រមតាមសំណើដោយអនុញ្ញាតឲ្យភាគីវៀតណាមបង្កើតប៉ុស្តិ៍ប្រមូលពន្ធនិងតាំងទីលំនៅដំបូងរបស់ពួកគេនៅតំបន់ព្រៃនគរដើម្បីជួយសម្រួលវិបត្តិជនភៀសខ្លួនសង្គ្រាមរបស់ពួកគេដោយសារតែខ្មែរជាប់ដៃធ្វើសង្គ្រាមជាមួយនឹងសៀមនៅភាគខាងលិចបានធ្វើឲ្យព្រំដែននៅភាគខាងកើតធូររលុងដូចនេះវាបង្កើតទៅជាឱកាសឲ្យប្រជាជនវៀតណាមហូរចូលមកតំបន់ដីសណ្ដទន្លេមេគង្គកាន់តែច្រើនឡើងរហូតទៅដល់គ្រប់គ្រងតំបន់នេះចាក់ស្ដែងនៅពាក់កណ្ដាលសតវត្សទី18ចាប់តាំងពីពាក់កណ្ដាលសតវត្សទី18ទឹកដីដែលរដ្ឋវៀតណាមបានពង្រីកមកភាគខាងត្បូងបានក្លាយជាមូលដ្ឋាននៃព្រំដែនប្រទេសវៀតណាមដោយដែលយើងបានឃើញសប្តាហ៍ថ្ងៃនេះផែនទីរូបរាងអក្សរ S នៃប្រទេសវៀតណាមនាពេលនេះមិនមែនកើតឡើងដោយចៃដន្យនោះទេប៉ុន្តែវាជាលទ្ធផលនៃការរំកិលទឹកដីទៅទិសខាងត្បូងជិត1000ឆ្នាំដែលត្រូវរុញច្រានដោយភូមិសាស្ត្រសង្គ្រាមនិងការប្រកួតប្រជែងដើម្បីធនធាននិងការរស់រានមានជីវិត